ត្រាក់ទ័រ M60 វាជាប់ធន់គ្រឿងបន្លាស់ក៏ងាយស្រួលរកទិញគ្រប់ទីកន្លែងដុំស្រុកភូមិខ្ញុំនេះភាគច្រើនគឺប្រើតែត្រាក់ទ័រម៉ាកគូបូតាទេ 5ឆ្នាំមុនខ្ញុំជ្រើសរើសប្រើត្រាក់ទ័រ Kubota M60 លឿនហើយចំណេញពេលវេលាហើយនឹងស៊ីប្រេងតិចប្រើ5ឆ្នាំក៏នៅតែអែមដោយសារតែគុណភាពនិងទំនុកចិត្ត។ បច្ចុប្បន្នខ្ញុំប្រកបមុខរបរស្រែនិងចម្ការតិចតួចហើយខ្ញុំបច្ចុប្បន្នមានជំនួយការមួយគឺត្រាក់ទ័រ M60 ចំពោះត្រាក់ទ័រ Kubota ខ្ញុំឲ្យលេខ1។ ខ្ញុំជ្រើសរើសគូបូតាព្រោះវាជាផលិតផលរបស់ជប៉ុន បើសួរថាត្រាក់ទ័រណាអាចទុកចិត្តបាន ខ្ញុំនិយាយថា M60 នេះ គឺជាជម្រើសទី1របស់ខ្ញុំ។ គឺប្រើ Kubota ទាំងអស់គ្នា។